Assalamualaikum warahmatullahi wabarakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់យើងជាអ្នកដែលមានជំនឿទៅចំពោះអល់ឡោះ Subhanahu wa ta'ala ចាំបាច់ត្រូវតែជឿថាទរណកម្មក្នុងភ្នោគឺមានពិតហើយអល់ឡោះ Subhanahu wa ta'ala បានលើកឡើងនៅក្នុងអល់កុរអានជាច្រើនអាយ៉ាតហើយនៅក្នុងចំណោមនោះដូចជាអល់ឡោះស្វាហានហូតាអាឡាទ្រង់បានមានបន្ទូលថាអានណារយុរដូនអាឡៃហាវឌូវវអាស៊ីយាមានន័យថាភ្លើងនរកត្រូវបង្ហាញចំពោះពួកគេទាំងព្រឹកទាំងល្ងាចហើយនៅក្នុងសុនណាវិញដូចជាអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាបានសួរនបីមូហាម៉ាត់សល្លឡោះអាឡៃហិវសាឡាមអំពីទរណកម្មក្នុងភ្នោហើយនបីមូហាម៉ាត់សល្លឡោះអាឡៃហិវសាឡាមគាត់ក៏បានមានប្រសាសន៍ថាអាដាបុលកបរីហកុនមានន័យថាទរណកម្មនៅក្នុងភ្នោវាជាការពិតហើយអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាគាត់ក៏បាននិយាយថាគាត់មិនដែលឃើញរ៉ាសូលុលឡាហ៍សល្លឡោះអាឡៃហិវសាឡាមសលាតនៅសលាតណាឡាយលើកលែងតែគាត់សុំអល់ឡោះស្បហានហូតាអាឡាបញ្ជាពីទិរណកម្មក្នុងភ្នោហេតុនេះគឺរេកាដោយអិននសាអ៊ី